Hello សួស្តីអ្នកនរគ្នាខ្ញុំខ្ញុំតែប្លុករបស់ Pancake នេះเป็นที่កំពុងតែនៅសៀមរាបអ្នកទាំងអស់គ្នាជាកំបីដល់លេង MC ចឹងណាចង់ទៅកម្មវិធីបន្តថា Pancake ទៅណាទៀតកុំភ្លេចតាមដានជាមួយនៅ vlog របស់ Pancake ទាំងអស់គ្នា like ដើម្បីជួយវីដេអូថ្មីៗណោះវីដេអូបានបាច់ក្បាលមករួចរាល់មកឥឡូវយើងធ្វើដំណើរអ្នកទាំងអស់គ្នាខ្ញុំមកនេះគ្នា8នាក់អញ្ចឹង2កង់3ឥឡូវនេះយើងរៀបចំធ្វើដំណើរទៅអង្គរតូចអ្នកទាំងអស់គ្នាយើងទៅថតរូបលេងអីចឹងណាបងអូនយើងទៅទេសភាពនៅប្រាសាទអង្គរវត្តរបស់យើងអ្នកទាំងអស់គ្នាតាមដងផ្លូវគឺថាខ្ញុំមានអារម្មណ៍ថា relax ហើយបាត់ stress មកយើងមកដល់នេះឲ្យយើងកំពុងតែធ្វើដំណើរដើរចូលអីចឹងទៅហើយសម្រាប់អ្នកថតឲ្យខ្ញុំនេះគឺបងនីតាណាអ្នកទាំងអស់គ្នានេះខ្ញុំថតខ្លួនឯងដោយសារអីគេមានការលក្ខណៈថាស្លៀកដែរចឹងណាមួយប៉ពីអីចឹងណាបងអូនឥឡូវនេះយើងមកមើលលក្ខណៈថាប្រាណប្រាសាទនៅអង្គរតូចរបស់យើងអ្នកទាំងអស់គ្នាគឺថាស្អាតមែនទែនហើយនេះសៃម៉ៅគេបានតុក្កតាពីរគេដើរកាច់រៀងធេនធនអ្នកទាំងអស់គ្នានិយាយទៅថាអ្នកទាំងអស់គ្នាជឿថាសៀមរាបមកប្រហែល100ដងក៏យើងមានអារម្មណ៍ថារបៀបថាអត់មានអារម្មណ៍ថាអូយអត់សុបាយអត់អីទេពេលគឺថាកាន់តែមកគឺមានអារម្មណ៍ថាកាន់តែកក់ក្ដៅកាន់តែមានអារម្មណ៍ថាអូយស្អាតមែនទេសភាពជាប់ដាក់ក្នុងភ្នែកល្អមែនវាមិនចឹងណានេះគឺកន្លែងយើងមកអុជធូបសុំសេចក្តីសុខអីចឹងទៅបងអូនហើយឥឡូវនេះបានដូរមកឈុតទៀតទេណាបងអូនចា2ឈុត3ឈុតអីដែរចឹងណាគេដូរឈុតហើយគេក៏ធ្វើដំណើរទៅថតរូបមុខខ្លោងទ្វារប្រាសាទបាយ័នអ្នកទាំងអស់គ្នាកប់សេរីមកកង់3នេះខ្ញុំមានដូចជាណាតាក៏ដូចជាផានីស្វាមីរបស់គាត់នេះចាហើយយើងមើលតាមរបៀបទេសភាពតាមផ្លូវអីចឹងទៅមានលៀនចូលដំរីមានឥឡូវនេះយើងមកដល់អ្នកទាំងអស់គ្នាជាមួយនឹងខ្លោងទ្វារប្រាសាទបាយ័នអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំមកថតនៅខាងមុខនេះខ្ញុំនៅជីចូលក្នុងតិចទៀតហើយបន្តពីយើងថតរូបរួចរាល់ហើយអ្នកទាំងអស់គ្នាគឺយើងមកតែងគ្រឿងបុរាណម្ដងvlog យើងលឿនតិចបងអូនអើយកាត់ឈប់ឲ្យបងប្អូនខ្លីៗកុំឲ្យមានអារម្មណ៍ថាសាំអូនខេកអីចឹងណាមកតែងខ្លួនលក្ខណៈថានៅបុស្បាតែងបុរាណអីចឹងទៅមានដូចជានាងខ្ញុំកញ្ញាសៃក៏ដូចជាកញ្ញាកុលាបតែងរួចរាល់ហើយអ្នកទាំងអស់គ្នាតែងពនាងអត់ចេញពនាងឥឡូវចេញពលាងទាំង3អ្នកទាំងអស់គ្នាអើយខ្ជើញនិយាយវិស័យគេខ្ញុំចង់បានរបៀបបែបសាបអីចឹងទៅមើលមកដល់ព្រាមដាក់មកប៉ោះជាមួយអាឡាបមួយឈរសាពះជាមួយនឹងរូបសម្លាក់នាគអ្នកទាំងអស់គ្នាអ៊ុយគឺថាស្អាតខ្លាំងមែនតែនក៏វត្តរបស់ខ្មែរយើងគឺស្អាតមែនតែនខ្ញុំហ៊ាននិយាយយើងរំទៅថានាគក្បាល7នេះស្អាតមើលមកយើងមានអារម្មណ៍ថាអំណាចអ្នកទាំងអស់គ្នាបន្ទាប់ពីយើងថតរូបរួចរាល់ហើយអស់កន្លងដែរអញ្ចឹងអ្នកទាំងអស់គ្នាតាមម៉ោងតាមពីព្រលឹម9ព្រឹកគិតស្វែងមើលមិនសមមិនជិះឡានយប់ទល់ភ្លឺអីមកដល់ភ្លាមព្រឹកភ្លាមហ្នឹងដល់9ព្រឹកមិនតាន់បានញ៉ាំអីណាដើរកាត់ថ្ងៃកាត់អីថតរូប3 4 5ឈុតអ្នកទាំងអស់គ្នាឥឡូវនេះដល់ម៉ោងរបៀបលក្ខណៈថាញ៉ាំបាយអញ្ចឹងទៅមានបបរសាច់ដូងអីចឹងទៅមានយត់មានសៃសាយមានអីចឹងទៅបន្ទាប់ពីយើងញ៉ាំបាយរួចរាល់អូនអ្នកនរគ្នា vlog នេះកាត់លឿនមែនអ្នកកាត់អើយចាញ៉ាំបាយហើយក៏យើងលក្ខណៈថាមកក្រេបជាមួយនឹងរសជាតិអ្នកនរគ្នាខ្ញុំក៏លេចឃើញជាមួយនឹង Champion I មួយ Champion Green ដល់បងអូនអញ្ចឹងយើងទៅសាក់រសជាតិទាំងអស់គ្នាអស់កម្លាំងមកផឹកឲ្យមើលបើកម្លាំងតិចមើល Champion យើងហ្នឹងអ្នកទាំងអស់គ្នាខ្ញុំមកដឹងថា Champion I ក៏ដូចជា Champion Green ហ្នឹងមានលក់នៅនេះសោះដោយសារអីគេនេះគឺយើងចុះមកលក្ខណៈថាខ្ទមស្រែអ្នកទាំងអស់គ្នាស្គាល់ហើយអ្នកទាំងអស់ចូលចិត្តមកខេត្តសៀមរាបណាស់ស្រោឬក៏យើងចុះទៅអីមករៀងឆ្ងាយដែរយើងចង់មកពីអង្គរអីក៏រៀងឆ្ងាយដែរអញ្ចឹងណាបងអូនប៉ុន្តែនេះមានលក់ Champion I មួយ Champion Green ណាខ្ញុំឡើងនេះមកថាចេះចាំពេលទៅដល់អូតែលវិញឬក៏អីវិញអញ្ចឹងទៅចាំខ្ញុំទិញញ៉ាំអីចឹងទៅដោយសារនេះយើងដើរហត់ខាងមែនតើដើរពីព្រំដល់ស្វានេះកាត់ថ្ងៃនេះអ្នកទាំងអស់គ្នាថតរូប3 4 5កន្សប់ហើយឥឡូវនេះបានមកជួបផ្ទាល់ហ្មងនិយាយទៅដល់ surprise ហ្មងហើយបងស្រីក៏លក់មកលហោហើយប៉ុន្តែគាត់មានលក់ Champion ណាអ្នកទាំងអស់គ្នានេះមកតបងស្រីបងគាត់ណាឥឡូវកាត់សាយអ្នកទាំងអស់គ្នាទូមានតែខ្លំដោយសារអញ្ចឹងកាត់សាយសុំរបៀបលក្ខណៈថាដាក់ Champion មួយយកកម្លាំងដើម្បីដើរបន្តរបៀបលក្ខណៈថាលើកពីអញ្ចឹងណាបងអូនចាមក let's goអូខេទាំងអស់គ្នានិយាយទៅងាយស្រួលមែនតើបងអូនយើងមានជាមួយនឹងកំប៉ុង2ចុងមកសុំតកគាត់មកយើងមានជាមួយនឹង Champion Green ក៏ដូចជា Champion I អ្នកទាំងអស់គ្នាខ្ញុំសុំមកនិយាយពីរសជាតិ Champion ទាំងពីរបន្តិចអ្នកទាំងអស់គ្នាបានស្គាល់ហើយឃើញទេសម្រាប់ Champion I គឺមានរសជាតិលក្ខណៈថាត្រជាក់ម៉ងតល់ញ៉ាំទៅជួយយល់លក្ខណៈថាស្រស់ស្រាយចេញពីខាងក្នុងបងអូនដោយសារអី Champion I នោះគឺថារបៀបលក្ខណៈថារបៀបខែរបៀបថានេះខែកដឹកមែននិយាយត្រជាក់យកទៅដាក់ជាមួយនឹង Champion I ត្រជាក់មកទៀតមានអារម្មណ៍ថាអរ៉េអ្នកចង់បានប្តីអីចឹងណាអ្នកទាំងអស់គ្នាហើយបើសម្រាប់ Champion Green វិញរសជាតិថ្មីអ្នកទាំងអស់គ្នាបងអូនពណ៌ធួយចេកស៊ីជាមួយនឹង packaging រ៉ូមកpackaging កំប៉ុង1រ៉ូpackaging ដែរអ្នកទាំងអស់គ្នាងាយស្រួលបងអូនចាសម្រាប់ Champion មកយករសជាតិវិញអ្នកទាំងអស់គ្នាអើយមិនផ្អែមពេកមិនដិតពេករសជាតិគឺល្មមឆ្ងាញ់តែម្ដងខ្ញុំហ៊ាននិយាយសម្រាប់ Champion Green ទឹកនឹងចាញ់ហ្នឹងអ្នកទាំងអស់គ្នាជាពិសេសកោះបាននេះគេអ្នកទាំងអស់គ្នារង្វាន់ធំនោះគឺ 26888 និងរង្វាន់$100 $50 $20 $10 $5 និងរង្វាន់ម៉ូតូហើយនឹងរង្វាន់អីជួយបងអូនអត់មានដែនកំណត់ទេអ្នកទាំងអស់គ្នាចាសូមកោះជាមួយនឹង Champion គេហៅថា Champion Green ណាចាខ្ញុំប្រាប់ឲ្យតាហងសូយយកមកកំប៉ុងបាត់ឲ្យឃើញអ្នកទាំងអស់គ្នាអត់លេងសើចទេនេះ
mở tha mở crop của bọn công robot champion cứ đông tạc qua ban vòng này tạc kia à mà xa rochiet nhung xong chạm thẳng tịnh cái này tạc kia để sai kế nhung miền rochiet mình chạm này tạc kia mỗi tiền à lấy nhung mà sai cho người rochiet champion green con đang phải ngành phần nào tới nó ôi một ôn anh là điều đang là thay chúng ta vì phòng đó mà nó có nhiều hot cái đó đặt mong lên cái làng prưng mong cặp đâu của trên này đó khi mà đặt champion ai mà đâu nghĩ sự đặt qua đường bàn trên này đó nhóm gì men nó qua ban quán ban mình tên mong nhóm mới cho anh vị thi là event champion á cô nhóm surprise mà để sai cái quán men của bọnกับป้องcứ thắc mình bị thật tê mong nhóm gì xin chạy kia mình từng chăng nghe nè không có thể ban đây tao nè nhóm sai cho một đường champion ai của đâu đâu trên mình ôi bật champion ai bên đã mau áแต่จับซาวโกลกอมองยังใหญ่สิ่งมองเนี่ยต้องออกนี่กูถูกจับจงอยู่ข้างข้างมองยังชอบมันยังใหญ่ทันใช่ไหมต้องออกเนี่ยดาวปีผักดอทไทยดาวสมาร์ทด้วยเนี่ยออกที่บ้านเมื่อชั่วโมงนึงบอกว่ายังตาปีปรักมาดาวสมาร์ทจนถึงดาวตนาคาตั้งแต่ไปกัดข้างในพ้องกัดได้พ้องโดชุดพ้องไอ้พ้องสิเลียโบราณพ้องไอ้พ้องกระชอนข้างแมนเต้นยังเป็นกับมันเนี่ยออกที่ย้ำแชมเปี้ยนอะไรเชื่อเป็นบ้าจงกดชมาไม่ใช่ดักเนอะยอมมองไม่แชมเปี้ยนดักออกที่มือนี่แชมเปี้ยนไอ้ไหมเนี่ยยังดักแชมเปี้ยนกรีนโจให้ยังจะไปกดชมาวันตกแฮตฟลิกเราเลี้ยงกันเอาดาวแขวเป็นต้นดาวหัวชิมาหัวชิมาแบบ chúng ta đã khôi chma mới เดี๋ยวเอาขึ้นยำยมอ่ะจอมันหัวชิดไทยหัวชิดตีใบมอง khôi chma một chân đặt trâu không đúng một tiết đấy กงจันสิหมอมนอมอาตั้งหนังกงจันสิหมอมนอมอาปั่นไตคือทำแฝงหมอเนี่ยเอาขึ้นยำขึ้นยำโชว์หน้าขึ้นยำหรือดักหนังให้จับอีโจขึ้นจะแบบหัวชิมาอย่างเงี้ยโอ้ยแต่ก็เนี่ยโหชิดเลยเป็นแต่เจ๊ะจมูกน้องโหชิดเลยขนาดแท้วิโหชิดวิมันดัดไอ้เนี่ยก็คือเลยทำมาละหมอมช่างให้แต่เจ๊ะมองตอนให้โมชิดเมียจมูกน้องโหชิมาน้องจู่ๆแอมเทียเอาโอ้ยมองเนี่ยแต่ก็เนี่ยไม่ได้แต่ว่ายังจะอันนี้ตามบอกว่าอีตาต้องใส่ไซกันกำราโยมแล้วเนี่ยแต่ก็เนี่ยจ้าจังปกไม่บางบอลอักนี้ชาวบ้านจะเป็นแชมเปี้ยนยมเฮียนใหญ่ทำเมียนครบตีกระไรครบตีตังแต่มันยมเย็นจังไงนี่ยมเมาจมมาเชิงแมนเต้นเนื้อตอมแสงเนี่ยอักที่สกอร์แล้วเนี่ยก็ได้แค่สิบเมียก็ทายยมเมาถึงช่างไอเปลือกไตหรือยังเกรงไงจังยังเกรงจะพอสริจังแล้วเนี่ยอักนี้จ้ายมมาตอนนี้ให้ยมเป็นแชมเปี้ยนจังบ้านในท่านเนี่ยอักนี้ต่อดาวตีหน้าก็เป็นแชมเปี้ยนได้ก็เป็นแค่แชมเปี้ยนคือกว่าบ้านแต่มาต้องกับบอลกระป๋องแชมเปี้ยนเนี่ยอักนี้รักเมียนเปียกขาเต้นเหลือกับบอลกระป๋องไม่ยมใหญ่แมนคือทำรำวันทงก็คือปีมดผมมวยป้อนผมใบร้อยแปดสักผมใบลาเนี่ยชมตัวเคยลงออกงานก็โดยเฉลี่ยจมเปียกก็บ้านดักโจตัวแต่มาต้องจมเปียกแกในยุโดยเฉลี่ยออกงานแต่ก็เฉลี่ยแกในยุนะก็ดักโจลงจับตัวแต่มาต้องเจ้ามองอักนี้ชาวบ้านบอกผมพยายามแชมเปี้ยนเนี่ยอักนี้งี้สู้ๆกว่าบ้านแต่มาต้องรวมแบบแมนเมียนกับปีมดผมมวยป้อนใบร้อยแปดใบนะยังเมียนจมวยน้ำหมดโตยังเมียนจมวยน้ำตะปรักมวยป้อนดอลลาร์$500 $100 $50ก็โดยเฉลี่ยแบบลักษณะถ้ามาให้$10 $10 1,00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 0 1,0